ឆ្លឡោះស្វាគមន៍ថ្មីបាទនេះបាទនាំគូពិសេសបាទសៃហានឡងវែងបាទសៃហានឡងវែងលេង2ស្មើជាមួយនឹងអ៊ូសានគួយបាទហើយនេះសៃហានមាន2ឆ្មាត់ហេងបាទកំពូលសុវីបាទបាត់ស្វីសៃហានអត់អូសៃហានក៏បើកសរីដែរបាទហើយឆ្មាត់គួយ2ឆ្មាត់ពេជ្របាទឥឡូវបន្ទុកខាងឆ្មាត់ពេជ្រ2បាទ2-0បាទឡើយវិញមានឆ្មាត់ហេងបាទខ្ញុំរត់ដល់បាក់ស៊ីគ្នាដែរបាទស្អិតស្អិតដូចគ្នាបាទបីសាកទេបាទមកក្រុមបីសាកទេអូមកស្មាត់ហេងមកដល់មកពេចចង់កែកទៀតបោះហោគ្មានប៉ះដៃទេបាទអូណាស់បងត្រង់នេះបាទស្មាត់ជ្រាបបាទតែមួយទៀតអូមស្មាត់ហេងដីសុតដូចគ្នាបាទឡងមកហើយបាទសុយជិញឈន់ហេងបាទសិង្ហាបាំងកមុកស្រាលស្រាលអឺໄປត្រដៃសិង្ហាក្រៅហ្នឹងកលិតដៃអស់អូឈឺដៃហើយអូឈឺដៃមួយសិនមកលៀបព្រីងកាឡាមួយសិនបាទឥឡូវ20ដូបអចំសេះបើយកទៅបែកបាំងក្រៅបាទហត់ស៊ីសេហាសេហាដកចាំបានទៅសេហាយកបានទីប៉ះ400ហើយលើបន្ទុកមកមួយបាទមួយ2ចេញកាលឯងគាត់ស្រះបងមកអូនស្អីចេញក្រៅយងយងយោបើងាត់ព្រាដីសុតដកប៉ះដៃទៅក្រៅទៀតអ្នកទី
chanh điết đi. Bà bảo tôi quay chanh hàng xu ư. Sát mà. Mùi pi đâu nào. Không còn nào rồi. Trời sao nọ thấy hàm một bạn. Nó bắt xây. Đó cái nó bắt xây đó. Nào vậy đánh chỉ kéo ở linh. Pi mà. Vô bàn xa cái chút gọi chứ. Xóm xa. Xóm xa ơi à. Xóm xa mẹ tìm không nè. Chênh trào tiệt. Có ba. Chênh cái này thì dùng mất. Tớ xài đó chứ. Thế cả bình yên. Alo, anh lên xăm mà anh để làm gì không? Trời, chênh cái này lấy. Cho bà tớ thả lấy của mạng nhóm tớ rồi bố. Ồ, bà chú kêu ai thịt bà. Ê, thả của mạng nhóm lần tớ ở video này mới tư. Sao vậy anh nên mơ là bây mơ mấy chế nhóm. Tình hành không? Sắp xin phải nó sẽ bài phát tình mà. Bình nè. Yeah. Chỗ cứ nhằm. Chỗ cứ nhằm mà xui xlo ngồi bình. Mày chẳng xuống dưới ạ. Mày xuống phất. Bà là hình quên con đầy mà xuống dưới. Giờ sư. Bọn luôn luôn này. Bà là pin mà. Bà là bà dưới. Bà là pin lên rồi. Chanh vị. Chô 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 bóc. Pi sma. Chạy nhai, chạy nhai. Chênh này. Hot long. Quang bay à. Bay tuần bay giảm bay giảm bay bay giảm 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 bay buồn pi buồn
មកស្គឿបាំងស្គឿកាត់ទៅក្នុងទៅមិនជិះណាមើលមើលទីតងជិះមានស្អីទៀតឆ្ងល់ស្មើនគូនេះចាញ់ចេញតងទៀតហៀបលីចូលមើលចុយមើលគូនេះពីរនេះហៅគូនេះវាយ៉ាក់សេះណាចូលមើលពីក៏អត់ឃើញវាយ៉ាក់សេះណាជួបបាញ់នេះរត់ទៅតែរវិញច្រើនកំពលីចាំចូលមកចង់ខ្សែទៀតបាទូចុញតែទូអូគេទៀតសវិវត្តខលខលបាទពង5ហើយបាទឃើញមកត្រាខំ7ហើយ chính cao à à xây hà lên với quý đó bạn xây hà với bạn xây hà lên căn quý đó mà thi băng gì luôn mà ចេញមកបាល់បាទល្អណាស់ទៅចេញចេញហើយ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 បកកែគ្នាបាទខេឥឡូវសម្រាប់ចិត្តឲ្យបាល់ចូលបាទលោកពោះ3បាទ36បាទឡំហើយបាទជីងបាទអាចនិយាយបានអាចទៅប្លុកគេមកគេប្លុកបានអាចទៅនិយាយដល់អាចក្រែងប្លុកគេអីបាទប្រកួតទៀតបាទបានស្អាតទៀតយូរទៅបាទអើយបើណៃបាក់ទៅបាំងទៅវាឆ្លងបាំងឆ្មាធីយូរពីក្រៅហ្នឹងសីបាទក្លោះកដាមានអាយុទេបាទ7ហើយបាទ7 3លឿនណាស់ស្វីនេះបាទកាន់បិទស្វីវាភីច្រើនបិទស្វីលោត
ព្រោះឡើងគួយចតតើកោដៃយកឆ្លងពេញដៃយកយូវ៉ៃចេញកុំឈប់ទេមិនអត់ទៅចូលបាទនេះអូណាចាប់ស្អាតទៀតដល់អុយកែវលើតឯងហ្នឹង8បាទ83ដូរលីងមួយដូរតារាងមួយចឹងបាទក៏ស្មានជីវិតទៅវ៉ាសបបងបងចាញ់ទៀតណាអនលូតជាងនេះឡាស៊ីមកគ្រាប់ហើយបាទធូបាល់ស៊ីហើយទៅត្រូវដៃហើយ4-8ពីទៀតកង5បាទអូសហាមគ្រាប់មួយបាទ5-8ແລະຫຼາຍຍົກໄດ້ບໍ່ກ້າວມາອ້າໄວ້ໃຫ້ຄົນໂຊກໂຊກໂຊກໄປມາອ້າໄວ້ເອົາຕ້ອງໃສ່ຈັກເອົາຈັກເອົາຕ້ອງໄວ້ຕ້ອງໄວ້ມາໄວ້ໄວ້ຕ້ອງດູຄົນស៊ីវិញសេហាបត់ស៊ីយូជុំអត់វៃអត់វៃលឿនទៅស៊ីវិញហើយយូវ៉ាន់ហូមេកបាំងមើលបាំងទៅស៊ីវៃឡាំជើងជើងជើងស៊ីមករេងទីតបងអូនគេណាចំទៀតប៉ាត់បួរលើពង6-8ដាំ42ទៅតិចតិចតិចហើយ
កលិតទៅក្រោយទៀតបាត់ហេងស្រួយអត់បានទៀតចំអឺបានពោះទេបាទចេញទៀតមើលទៀតចេញពំ6បាទ6 8ចំខ្សែទៀតស្មើស្មើ8ស្ងាត់ជ្រាបស៊ីទៀតអូលើមួយបាទ9បាទទៅពេលលើមួយស្ងាត់ជ្រាបបាទទៅគីនេះត្រូវវិញគេលេងណាបានលុយហូតអីចាញ់ដីសុទ្ធបាទចុះចាំគួយដាក់ពុកពីពេលយ៉ាងកាពាក់ទៀតចំគេទៀតបើចាប់បាំងទៀតបងសាន់មកជាប់បាំង10 10 ទៅ8អត់ជាប់8ឯងនោះប្រៃវត្តវិញចេញទៀតតែលាក្រានតែយ៉ាងអស់ឡើយច្បាស់ហ្នឹងអរិយបាទស្រីណាតើហត់ទៅកាមេរ៉ានៅប្រើទាំងយូរកាមេរ៉ា Samsung ចូលស្មោះទៀតចូលស្មោះ
េប្រាហើយអេស្ទប់បានអាស្ទប់បានស្ទប់បានតើមានប្រសុំសុំនៃកាមេរ៉ាខ្ញុំទីអេស៊ុំស៊ុំចាំតែអេវិញទៀតអ្ហ៎ស្មាត10 2គ្រាប់បាទរីករាយហើយមកអានអានអញលេងខ្ញុំជិតលវលខ្ញុំជិលខោហើយលេខ15ទីទៅបបបងអាប៉ះស្អាតទៀតតែកពង11បាទដកកាស់យាយមុំមួយផងទៀត11ទល់នឹងប្រហែល10ប៉ះបានបានទៅបានពីមើលអីឡាយតាញ់ឡាយតាញ់និយាយណាវាទៀតឡាយតាញ់ងាមពុយនេះត្រូវមកកាមេរ៉ាមែនមកកាមេរ៉ាឯងមកតោះមកយកនេះទៅដល់រីមកកាត់ទូរស័ព្ទឲ្យ5ដងអីចោលទូរស័ព្ទមានសាឡាកាត់ជើងឯងមកណាទឹកនោះគុកកាត់តជើងឯងស្មោះដែរទីខ្ចីបានអោឯងធំជឿឃើញគឺថតឲ្យធំតូណាងូសិនតែឯងដីសតបងបងហ្នឹងមុខនេះមិនពុយប៉ាសេនឹងវិញពុយប៉ាសេប៉ាសេតកែវពុយចាំជ្រិះខិតតកែវលោក2ម៉ែត្រអីឡូ8 8ចៃបាត់ពុយកាមមិនពុយកុំកុំវាយវត្តសាដល់កអីនេះបាន28រៀលនេះទេអានេះដករណ្ដើចូល5ទៅអស់អាយអត់ទៅបើហ៊ានលេងអីសុទ្ធបាទតែថ្ងៃទៅលួយវីដេអូគេបានមុនប្រកទឹកមីក្រូគេលួយប៉ះទៅឯងទៀតបានលួយគេមានលួយមានតែត្រូវលួយក៏យកមកពីផេកពាកមីក៏មានតែបោះគេមានវាឡាយវីដេអូតាគេមានឡាយខ្លួនឯងតែអូឡោណាវ៉ាបើព្រះក្រោមញ៉ាំទៅយកលុយភេកគេលុយភេកបានបើលុយភេកបានកុំមកណាស៊ីបាត់ទីអត់ស៊ីទៀតអាស្គួយនៅល្អរបស់គេមែនណា3សុតបង3មេទី11គេ4ជួបបងទៅចេញក្រៅហ៎ឯងមិនដឹងដល់មកពីខែទីស៊ីទេបាំជួបបងអូលបើកមកក្រៅ3ខែឲ្យថតវីដេអូធម្មតា3 2 2ថតបានអានោះ3ខែគ្រឹះអត់វាប្រាប់ហើយអ៊ីមែលហ្នឹងឲ្យប្រាប់មក Facebook ហ្នឹងហើយវាធ្វើអីទេពី Facebook វិញហើយរកអ៊ីនស្តាដៃដៃទៅអីហើយមិនសល់តែមិនមកទៅផលទៅចូលមកញ៉ាំស្អាតទៀតអត់ឆ្លងទេបាជាបាំងនេះបែកទៀតកាំងទៅដៃកាំងរោគលែងជួយលុយច្រើនជូកគ្នាញ៉ាំទៅសំសុកឯងអត់ទៅសំសុកទៅស្រួលតែញអត់ដៃទេបាទពងហើយបាទពងហើយចាំជិត 5k បាំងបាំងអាវិទ្យាមកសិតដល់កន្លះម៉ែត្រពីគ្នាយកមកទៅលោតទៅនេះពេញអឺស៊ីទៅទៀតបាទបានជ្រាបទៀតបាទយើងទាញ slow motion ទៅមិនដឹងថាវាលុបពួកហ្នឹងដូចទៅកំម៉ែចង់ចេញចិត្ត
14 11 បាទមកក្រាប់ទៀតទេបាទកាំងហ្នឹងអត់កាំងតែបើវាលោតត្រង់វានៅអត់ទាន់បើលោតបិឆិតត្រង់ទៅចេះបងគឺទាន់រឹងវាលេងកើតបានជាមួយពេញចំខ្សែបងល្អណាស់បងពីបាត់បាល់ពីអេប្លេទៀតក្លៀកពេកយ៉ាងណាណាឯងទៅឆ្នាំទៅខ្លួនឯង3ឆ្នាំមកអាយុ3អឺសយ៉ាយបាទសយ៉ាយស៊ីសវិសស្មាត់ពេជ្របាទបងគឺ11ទល់15បាទសយ៉ាយខាងស្មាត់ពេជ្រឈ្នះ3